ជាបឋមខ្ញុំប្រកាសសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុត្តរៈគ្រប់ព្រះអង្គសូមគោរពជម្រាបសួរបងប្អូនជនជាតិខ្មែរជាទីស្រឡាញ់នៅក្នុងវីដេអូនេះខ្ញុំនឹងលើកឡើងទាក់ទងទៅនឹងរឿងរ៉ាវរបស់អីសីបន្តទៀតយើងចូលរួមតិចតិចទេដើម្បីពញ្ញាស្មារតីដល់គ្រូចូលរូបចូលអរិយអ្នកតាមន្តអាគមអមអាមក្រាមដុតនឹងខ្លះទៀតកុំឲ្យចេះតែធ្វើអីតាមអំពើចិត្តប្រទេសជាតិយើងមានច្បាប់មានទម្លាប់ប្រទេសជាតិរបស់យើងមានការគ្រប់គ្រងត្រឹមត្រូវបើសិនជាយើងចេះតែធ្វើទៅបោកប្រាស់គេយករូបពុទ្ធអស់យករូបភាពពុទ្ធសាសនាយករូបភាពព្រហ្មញ្ញសាសនាយករូបភាពសាសនាមកលេងសើចវាទៅជារឿងបោកប្រាស់ជាក់ស្ដែងទាក់ទងជាមួយនឹងរឿងរ៉ាវតាសក់សនេះអត់ទាន់ចប់ទេបងប្អូនសូម្បីតែរឿងរ៉ាវរបស់អ្នកបណ្ឌិតចេញមកហើយល្បីល្បាញខ្លាំងមែនទែនទៅក្រៅពេញបណ្ដាញសង្គម Facebook ក៏ប៉ុន្តែរឿងលោកតានេះក៏នៅតែយកមកទៅជែកវែកញែកក៏ដែរដោយសារអីដោយសារតែគូភាគីដោយសារតែគូភាគីទាំងពីរគឺយើងមើលទៅឃើញមានតំណែងតំណងគ្នាលើសពីអ្វីដែលបងប្អូនជនជាតិគាត់គិតចឹងរឿងដែលយើងចង់លើកឡើងថ្ងៃនេះទី1ទាក់ទងជាមួយនឹងអឺរឿងផ្ទាល់ខ្លួនរបស់អីសីសកសនិងបងអូនស្រីតារាចម្រៀងយើងមើលទៅយើងឃើញមានវីដេអូមួយបែកធ្លាយមកប្រហែលជាអ្នកញ៉ាំអាហារអ្នកហូបកាទៀវដូចគ្នាហ្នឹងគាត់លួចថតប៉ុន្តែការលួចថតរបស់គេនេះវាទៅជារឿងខុសច្បាប់ហើយការលួចថតដោយគ្មានការអនុញ្ញាតឬក៏មិនដឹងថាវីដេអូនេះបែកធ្លាយដោយវិធីណាទេប៉ុន្តែឃើញចេញនៅក្នុងបណ្ដាញសង្គមអញ្ចឹងយើងមើលទៅហាក់ដូចជាមានតំណែងតំណងគ្នានឹងស្អិតល្មួតលើសពីអ្វីដែលយើងគិតលើសពីអ្វីដែលយើងគិតថាត្រឹមជាការរស់ស៊ីត្រឹមតែជាគ្រូនិស្សិតត្រឹមតែជាអ្នកអប់រំដោយសារអីដោយសារតែយើងមើលទៅលោកតាសក់សនេះមិនមែនសក់សទៀតទេមិនមែនពុកមាត់សមុំសមាមមិនមែនសក់ក្បាលកទ្រីងកទ្រើងអីដូចមុនទៀតទេគឺមានការខុសប្លែកគ្នាច្រើនមែនទែនសក់បែកសបែកចេញជាខ្មៅពុកមាត់វែងបែរជាអត់មានពុកមាត់ហើយខោអាវនឹងក៏ខុសអំពីមុនកាលមុនស្លៀកគ្រប់ដណ្ដប់ដោយស្បែកខ្លាសពុតស្បែកខ្លាណាប៉ុន្តែឥឡូវនេះអត់ទេខោអាវអីមើលទៅវាផ្សេងពីនឹងចាំខ្ញុំដាក់វីដេអូនឹងជូនអញ្ចឹងអ្នកទាំងពីរបើសិនជាមានការតំណាក់តំណងលើសពីលើសអំពីការរស់ស៊ីលើសអំពីការអប់រំគ្រូនិងសិស្សហ្នឹងខ្ញុំជឿថាមិនងាយនៅក្នុងការប្រគល់ណាមួយអាចដោះស្រាយចេញទេលើកលែងតែមានការជឿចាប់រៀងខ្លួនឬក៏ដើរដល់ផ្លូវតល់រៀងខ្លួនឬក៏ជួបបញ្ហាណាមួយអាហ្នឹងបើសិននៅតំណាក់តំណងនោះវាជាតំណាក់តំណងស៊ីជម្រៅស្អិតល្មួតវាជាតំណាក់តំណងបែបឯកជនភាពរឿងស្អីផ្សេងចឹងទៅអាហ្នឹងអញ្ចឹងហើយអំឡុងពេលនេះគឺយើងឃើញលោកគ្រូអាចារ្យធំបងអាចារ្យធំខាងកាហ្វេវប្បធម៌ហ្នឹងក៏គាត់នៅតែលើកឡើងហើយខាងខាងច័ន្ទសុផលនោះក៏នៅតែលើកឡើងអានេះឬចង់បាន view ឬមិនចង់បាន view ឬក៏តាក់ទងជាមួយអីខ្ញុំអត់ដឹងទេដឹងថាត្រឹមថាអ្នកទាំងពីរនៅមានផុសតាងនៅមានដានឲ្យគេតាមជាន់បើសិនអ្នកទាំងពីរលុបដានចោលគេលែងជាន់ហើយអញ្ចឹងយើងមើលឃើញរូបភាពហ្នឹងវាអញ្ចឹងហើយអ្វីដែលយើងនឹកស្មានមកដល់នោះបងប្អូនអ្វីដែលយើងនឹកស្មានអត់ដល់សោះតែម្ដងអីសីសក់សបែកជាសក់ខ្មៅអីសីស្លៀកសបែកជាស្លៀកពាក់កៅអៅស៊ីវិល័យគឺហាអីសីបែរជាលេង Facebook លេង TikTok អីសីបែរទៅជាលេង Telegram អីសីបែរជាមាន QR code បាញ់លុយអីសីប្រើប្រាស់ទូរស័ព្ទទំនើបទំនើបអីសីមានឡានទំនើបទំនើបអីចឹងទៅអញ្ចឹងវាជារឿងមួយដែលខុសអំពីប្រវេណីរបស់ អ្នកចេញចាក់កាមអ្នកបួសទៅនៅក្នុងព្រៃនៅក្នុងត្បែងអីជាងទៅអានេះជារឿងហើយអ្វីដែលលើសអំពីសម្ភារៈទំនើបអ្វីដែលលើសអំពីអឺសម្ភារៈឬក៏ការមានទូរស័ព្ទប្រើទំនើបទំនើបអីជាដើមហ្នឹងយើងឃើញមានអីគេកែសម្ផស្សអីសីសក់សសក់វែងឡាយពឹកមាត់សម្មេងសម្មាមដូចសភាពអ្នកនៅក្នុងព្រៃឥឡូវនេះសក់ខ្មៅក្រឹបក៏អាវតនុយស្អាតស្អាតពុកផ្ទៃមុខហ្នឹងអាលងព្រិលអាលងស្រិលដូចអ្នកកែសម្ផស្សឬក៏ដូចអ្នកថែទាំស្បែកមុខខ្លាំងមែនទេអញ្ចឹងការរស់នៅរបស់អិសីការមុនផ្សេងឥឡូវគឺផ្សេងនេះហើយជាហេតុនាំឲ្យគេចេះតែឈឺឆ្អាលគេចេះអាតតាមបានដោយសារអីវាមានមនុស្សល្អនិងមនុស្សអាក្រក់បើសិនជាតាអិសីសក់សពិតជាល្អមែនសូមមេត្តាចេញមកបកស្រាយចំពោះមុខមហាជនដោយសារលោកតាគឺជាមនុស្សមហាជនហើយខាងតារាអូនស្រីក៏ជាមនុស្សមហាជនមានមតិខ្លះគាត់ថាស្រុកខ្មែរយើងឲ្យតែមានរឿងអីបន្តិចគឺជន់យកជន់យកតែម្ដងតែពិតអត់ទេគេអាណិតគេអាណិតបងអូនស្រីហើយមែនតើទៅលុយហ្នឹងជាលុយរបស់បងអូនស្រីទេលុយរបស់បងអូនស្រីចង់បងអូនស្រីឲ្យ1លានដុល្លារ2លានដុល្លារ3លានដុល្លារយកទៅធ្វើអីជារឿងបងអូនស្រីវាអត់ពាក់ព័ន្ធនឹងរឿងរបស់យើងទេប៉ុន្តែហេតុអីបានយើងហេតុអីបានយើងចាំបាច់ជឿឆ្អាលហេតុអីបានយើងចាំបាច់ចូលរួមដោយសារអីដោយសារអ្នកទាំងពីរជាមនុស្សរបស់មហាជនមួយតកតងជាមួយនឹងសាសនាមួយតកតងទៅនឹងវប្បធម៌ប្រពៃណីក្នុងនាមជាតារាល្បីជួរមុខផ្នែកស្រីហើយមួយទៀតក្នុងនាមជាអ្នកយកសាសនាទៅទៅរកស៊ីទៅប្រតិបត្តិដើម្បីឲ្យអ្នកដទៃឃើញថាល្អចេះមួយចុះពីរចឹងទៅប៉ុន្តែអ្វីដែលយើងមើលឃើញដូចខ្ញុំលើកឡើងអញ្ចឹងបែរជាមានទូរស័ព្ទល្អប្រើទំនើបប្រើបែរជាមានឡានជិះទំនើបបែរជាមានអីអីចឹងទៅរហូតដល់មានការបែកធ្លាយចូលតារាអូខេស្រីញីផឹកស៊ីអីអញ្ចឹងទៀតអានឹងវាជារឿងដែលយកសាសនាសាសនាអីក៏ដោយយកមកជន់ឈ្លីយកសាសនាហ្នឹងមកដាក់មុខទៅប្រូស៊ីបានហើយការនិយាយស្ដីចេះតែនិយាយចឹងទៅអាហ្នឹងតកតងជាមួយនឹងអឺតំណែងតំណងរបស់ប្អូនស្រីមើលទៅហាក់ដូចជាលើសអំពីការរស់ស៊ីឬក៏លើសអំពីការដល់លបានអប់រំអីចឹងណាអានេះចឹងហើយចំណុចមួយទៀតតកតងជាមួយនឹងការរស់ស៊ីផ្លូវខុសបងប្អូនតកតងជាមួយនឹងសម្បត្តិធនធានធម្មជាតិបេតិកភណ្ឌសម្បត្តិដែលមាននៅក្នុងដីក្តីដែលមាននៅក្នុងទឹកក្តីជាធនធាននៅក្នុងប្រទេសកម្ពុជាយើងនេះត្រូវបានគ្រប់គ្រងដោយច្បាប់ត្រឹមត្រូវមិនមែនចេះតែឲ្យយើងយកប្រេះប្រាស់ទេប៉ុន្តែយើងអត់បានដឹងថាគាត់រកស៊ីអីទេគ្រាន់តែគាត់ថាលុយ23ម៉ឺនហ្នឹងគាត់យកទៅរកស៊ីផ្នែកប្រហែលជាផ្នែកចឹងចឹងតែចឹងចឹងបានសំដៅទៅលើការជួញដូរវត្ថុបុរាណការជួញដូរនេះជួញដូរនោះអីចឹងទៅហើយវាអត់បានអារបស់ពិតវាបានអារបស់ក្លែងក្លាយអញ្ចឹងខុសច្បាប់ណាតាក្នុងនាមតាជាអ្នកត្រាស់ដឹងជាអ្នកចេះចាំជាអ្នកបកកែមនុស្សហេតុអីក៏មើលអត់ឃើញថានេះជាទង្វើខុសច្បាប់អាហ្នឹងអញ្ចឹងយើងមិនចាំបាច់បកស្រាយអីច្រើនហូរហែទៅប៉ែលោតទេគ្រាន់តែថាវាអត់ត្រូវច្បាប់ទេហើយថ្ងៃមុននេះខាងក្រសួងក៏បានចាប់លោកមកក្រុមនៅខាងស្រុកភ្នំក្រវាញដែលគាត់នាំបាក់ពួកគ្នាគ្នាគាត់ទៅគាស់ទៅជីកកកាយរកកំណប់នៅខាងស្រុកក្រវាញខេត្តពោធិ៍សាត់នោះឥឡូវនេះផ្លូវច្បាប់បានចាត់ចែងគាត់ហើយព្រោះរបស់ទាំងអស់នេះជាសម្បត្តិធនធានធម្មជាតិដែលខ្មែរយើងគ្រប់គ្រងដោយច្បាប់ត្រឹមត្រូវអញ្ចឹងយើងអាចចេះតែជួយដូរយើងអាចចេះតែជីកកកាយរប្រេះប្រាស់ដោយគ្មានច្បាប់អនុញ្ញាតនោះទេអានឹងបញ្ជាក់លោកតាអញ្ចឹងហើយបងអូនស្រីផងដែរការជួញដូរដោយអត្តកម្បាំងក្តីការជួញដូរដោយចំពោះមុខអីក៏ដោយក៏ជារឿងខុសដែរ លើកលែងតែយើងបានច្បាប់ការអនុញ្ញាតពីប្រមុខរដ្ឋាភិបាលមានក្រសួងមានអីចេញអាជ្ញាប័ណ្ណឲ្យចឹងទៅទើបយើងអាចរកបានអញ្ចឹងរឿងទាំងអស់ហ្នឹងហើយដែលគេចេះតែតាមលោកតារឿងទាំងអស់ហ្នឹងហើយដែលគេចេះតែតាមបងស្រីហ៎ព្រោះវាមានរឿងរ៉ាវប្លែកប្លែកពីគេហើយឃើញវីដេអូហ្នឹងមកទៀតគេកាន់តែឆ្ងល់ទៀតដែរអញ្ចឹងជារឿងទាំងអស់ហ្នឹងមួយទៀតតាមសម្ដីឬក៏តាមបណ្ដាញសង្គមឮថាលោកតាបានរត់ចេញខ្លួនបានហើយដោយអាជ្ញាធរបានចុះទៅដល់ទីនោះឬក៏តំណាក់តំណងដើម្បីសួរនាំរឿងរ៉ាវរបស់លោកតានិងបងស្រីប៉ុន្តែលោកតាបានដាក់មេប្រូចបងជាទុសាយបាត់ទៅហើយមិនដឹងថាទៅទីណាកន្លែងណាទេប៉ុន្តែបើនិយាយភាសាសាមញ្ញគេហៅថារត់រួចខ្លួនប៉ុន្តែនៅក្នុងសំណាញ់ច្បាប់ទោះយ៉ាងណាក៏មិនរួចខ្លួនដែរនៅតែមានការចោទប្រកាន់នៅតែមានការប្រគល់ខ្លួនដើម្បីឲ្យច្បាប់គេចាត់ចែងនេះបើសិនជាលោកតារ៉ូស៊ីខុសមែនបើសិនជាលោកតាពិតជាអាមនុស្សល្អមិនមែនលោកតារត់ទេលោកតាបង្ហាញចំពោះសាធារណៈហើយអានេះនិយាយតាមត្រង់អញ្ចឹងសរុបសេចក្តីមកវិញថាការតំណាក់តំណងមើលទៅវាដូចជាលើសមួយការកែសម្ផស្សវាខុសគ្នាពីរឿងវាប្រឆាចអំពីសាសនាសាសនាអប់រំឲ្យយើងសន្តោសចង់បានតិចមានន័យថាហូបតិចប្រាថ្នាតិចរស់នៅតិចតែបដិបត្តិធម៌នឹងតឹងរឹងនៅតែក្នុងព្រៃអីជាងទៅហើយយើងនេះយើងតបោះគេដែរបើតបោះនេះតបោះតបោះនេះតបោះវានេះតបោះរបស់2025នេះសិតតែទូរស័ព្ទទំនើបឡានទំនើបសិតតែមានប្រើប្រាស់ ABA ប្រើប្រាស់ QR code កែសម្ផស្សសក់ខ្មៅលើបលងអីទៅហើយហ្នឹងមុខវិញមុខដល់ហើយមុខអញ្ចឹងហើយនេះជារឿងមួយដែលយើងគួរតែគិតមុននឹងជឿបងប្អូនណាមុននឹងជឿលើបុគ្គលណាមួយយើងត្រូវតែសិក្សាឲ្យច្បាស់ត្រូវតែមាននៅគេហៅថាមាននៅបញ្ញានឹងយកមកពិចារណាឲ្យច្បាស់ទើបយើងមិនខកបំណងតែបើសិនជាយើងចេះតែជឿជឿទេថ្ងៃណាមួយយើងនឹងលងខ្លួនហើយការលងខ្លួននេះពិបាកដកណាស់ដោយសារអីដោយសារតែយើងខ្លាចខ្មាស់គេដល់ខ្លាចខ្មាស់គេអញ្ចឹងយើងមិនងាយទាញមកវិញបានទេអានេះខ្ញុំលើកឡើងតែប៉ុណ្្នឹងទេបើសិនជាលោកតារត់គេចខ្លួនអាហ្នឹងក៏ផ្លូវច្បាប់នៅតែតាមរកលោកតាអញ្ចឹងហើយខ្ញុំសង្ឃឹមថាលោកតាមិនរកស៊ីអ្វីដែលខុសមិនប្រព្រឹត្តអ្វីដែលខុសនាំឲ្យច្បាប់តាមចាប់ខ្លួនឬក៏នេះចឹងទៅក្នុងនាមជាខ្មែរគ្នាឯងក្នុងនាមជាអ្នកគ្រប់គ្រងបងអូនស្រីសូមឲ្យបងអូនស្រីមានសំណាងល្អសូមឲ្យលោកតាមានសំណាងល្អជាជាងអឺរស់នៅដោយលាក់បំបាំងរស់នៅដោយមិនបើកចំហចឹងទៅហើយបើសិនជាយើងជ្រើសរើសយកផ្លូវណាមួយសូមឲ្យមានសុភមង្គលនិងក្តីសុខទៅចោះមិនថានៅក្នុងនាមតំណាក់តំណងបែបណាទេសូមឲ្យមានក្តីសុខឲ្យបានច្រើនច្រើនចឹងអត់អីទេបងប្អូនអរគុណច្រើនអ្វីដែលខ្ញុំចង់ចូលរួមគឺចង់ចូលរួមតែប៉ុណ្ណាអត់មានអីវែងឆ្ងាយតទៅទៀតទេហើយខ្ញុំសង្ឃឹមថារឿងរ៉ាវទាំងអស់នេះយើងនាំគ្នាបញ្ចប់ទៅកុំនៅបន្តទៀតហើយរឿងរ៉ាវស្រុកខ្មែរអត់ចេះអស់ទេឥឡូវនេះឃើញមានក្រុមអីសីក្រុមអីសូយណាមកសូត្រពរដើរដូចពួកនីលកាស្អីទៀតអស់ច្រើនណាស់ស្រុកខ្មែរអត់ចេះអស់ទេអញ្ចឹងប៉ុណ្ណឹងណាគ្រាន់តែអ្វីដែលខ្ញុំមើលឃើញក៏មិនខុសពីបងប្អូនមើលឃើញបងប្អូនមើលឃើញក៏អត់ខុសខ្ញុំដែរអញ្ចឹងអរគុណច្រើនខុសឆ្គងយ៉ាងណាសូមអធិស្ឋានខណៈពេលនេះសូមគោរពលានិងជម្រាបលា។